បាទជម្រាបសួរបងប្អូនអរគុណបាទថ្ងៃនេះខ្ញុំសូមបង្ហាញពីការ fix នៅបញ្ហាសេវា Wi-Fi ខ្សោយឬក៏យើងចូល password ត្រូវហើយប៉ុន្តែវាដាក់ incorrect password រហូតណានេះគឺជា iPad ចំនួនទី2 iPad 2បាទដំបូងឡើយវាអត់ចាប់បានសេវា Wi-Fi ទេណាវាចូលខុសអញ្ចឹងណាបាទហើយចូល Wi-Fi ណាក៏អត់បានដែរអញ្ចឹងដំបូងខ្ញុំគិតថាដោយសារបញ្ហា software អញ្ចឹងខ្ញុំបាន factory reset វាឡើងវិញណា restore វាឡើងវិញមកក៏នៅតែអញ្ចឹងដែរយើងអត់អាចចូល password Wi-Fi បាននេះ load មកខុសហូតអញ្ចឹងមានតែបញ្ហា hardware បាទអញ្ចឹងខ្ញុំបានមើលលំណែនាំតាម YouTube ផ្សេងអញ្ចឹងវាបញ្ហា hardware អញ្ចឹងខ្ញុំនៅថាដោះអញ្ចឹងវាអាចដោះស្រាយបញ្ហាទី1ខ្សែអង់តែនបាទខ្សែអង់តែន Wi-Fi មួយទៀតគឺ chip Wi-Fi នៅលើ main board ហ្នឹងមកបាទអញ្ចឹងយើងត្រូវដោះវាចេញហើយយើង disconnect ថ្មវាបាទដោះ disconnect វាចេញពី main board ហើយ chip Wi-Fi ហ្នឹងក៏យើងនេះដែរយើងនេះដោះស្ទះនេះចេញមកយើងអាចដោះ chip វាទូចមួយបានមិនកូនដៃទេបាទហើយសម្អាតវាស្អាតត្រឹមត្រូវទៅតែមកយើង connect វាចូលវិញណាទាំងខ្សែអង់តែន Wi-Fi ទាំង chip Wi-Fi ហ្នឹងដាក់ចូលវិញទៅហើយយើងចាប់ផ្ដើមតែវាឡើងវិញគឺណាយើងអាចចូល password Wi-Fi បានធម្មតាដូចដើមវិញហើយសេវា 3G ហ្នឹងក៏នេះដែរក៏វាពីមុនវាម្ដងមានម្ដងអត់តែឥឡូវណាមានធម្មតាបាទហើយអញ្ចឹង Wi-Fi គឺយើងអាចចូលបានធម្មតាបាទនេះ password Wi-Fi ខ្ញុំបានចូលរួចរាល់ហើយប៉ុន្តែដោយសារវាខ្សោយសេវាមិញហ្នឹងវាដាច់ខ្សែអង់តែណាតែខ្សែអង្តែននៅក្នុងនេះបាទនេះគឺអង្តែន Wi-Fi បាទវាមានខ្សែវា connect ចូលទៅកាន់ chip Wi-Fi នៅក្នុងនេះបាទ main board វាគឺបាទ main board វានៅខាងខ្ញុំមិនដាក់ឲ្យមើលអញ្ចឹងបញ្ហាខ្លះយើងមិនចាំបាច់ធ្វើការផ្លាស់ប្ដូរវាទាំងស្រុងទេបាទអញ្ចឹងយើងអាចធ្វើការសាកល្បងយើងដោះវាចេញហើយយើងសម្អាតវាបានស្រួលហើយយើងទម្រាបវាចូលឡើងវិញទៅអាហ្នឹងវាឡើងអីហ៎បាទនេះខាងក្នុងវាអញ្ចឹងណាបាទនេះចឹងនេះ main board វានៅឡើងអញ្ចឹងបាទហើយនេះគឺ chip Wi-Fi វានៅហ្នឹងហើយវាមានខ្សែអង្តែនវាកណិចមកចូលទៅក្នុងនេះអញ្ចឹងយើងដោះវាចេញមកដោះវាចេញមកយើងកណិចវាចូលឡើងវិញទៅតែឥឡូវនេះវាដាច់ណាវាដាច់នេះអង្តែននេះតលតែនេះអង្តែននេះតលតែវាមកផ្អឹបជាមួយនឹងតួណាតួ iPad នេះទាំងអស់ទើបសេវាវាខ្លាំងណាវាចាប់សេវាអ៊ីនធឺណិតហើយចាប់សេវា Wi-Fi ខ្លាំងអញ្ចឹងវាដាច់ហើយអញ្ចឹងវាអត់អាចជាប់ផ្ទាល់ទៅលើតួនឹងទេចឹងសេវាវារៀងខ្សោយបាទវារៀងខ្សោយបាទហើយស្ទះនេះយើងអាចកោះបានស្រួលទេអត់អីទេវាមានជើងថ្មិញវាតាមកលក្ខលៈហ្នឹងណាហ្នឹងវារៀងវាចឹងយើងកោះវាចេញមកហើយយើងដោះនេះវាចេញមកសម្អាតវាស្រួលទៅហើយយើងរៀបដាក់វាតែយើងត្រូវចាំថាយើងត្រូវដោះថ្មនេះចេញណាណាដោះ main board នឹងចេញពីថ្មព្រោះថ្មវាអត់មានខ្សែអីដោតទេវាលក្ខណៈវាប៉ះជាមួយអាជើងវានៅក្រោមនេះអញ្ចឹងដោះវាចេញឲ្យស្របគាត់មកវាឆ្លងណាហើយអញ្ចឹងបន្ទាប់មកយើងបានធ្វើអញ្ចឹងទៅគឺ Wi-Fi វាមានណាតែដោយសារវាយើងដាច់ខ្សែអង់តែនណាព្រោះនេះវាស្អិតជាប់ជាមួយ digitizer នេះកញ្ចក់touch screen ហ្នឹងអញ្ចឹងបន្ទាប់មកវាធ្វើឲ្យសេវាវាខ្សោយណាយើងដូចយើងឃើញអញ្ចឹងណាតែយើងបានឃើញអញ្ចឹងឃើញសេវាវាខ្សោយនេះថាវាអត់ជាប់ណាវាអត់ជាប់ណាបើសិនជាយើងណាយើងតោះតែធ្វើការផ្លាស់ប្ដូរបាទឥឡូវនឹងវាថោកហើយវាអត់ថ្លៃទេ
តម្លៃប្រហែលជា2-3ដុល្លារយើងអាចទិញយកមកប្រាស់ខ្លួនឯងបានបាទចឹងឥឡូវយើងសកាត់វាជាប់ឲ្យវាផ្អឹបមួយតួហ្នឹងទៅអញ្ចឹងជាមើល Wi-Fi វា search ឡើងវិញមើល Wi-Fi វា search ឡើងវិញចាប់បានណាសេវាវាខ្លាំងអញ្ចឹងវាចាប់បានណា Wi-Fi កន្លែងផ្សេងផ្សេងទៀតណាឃើញទេបាទចឹងដោយសារវាហើបអង្តែននេះចឹងវាចាប់ស្ើខ្លាំងបាទឥឡូវនេះវាគ្រឿងប្រឡាស់វានេះតែងាយងាយណាយើងអាចទិញមកថោកថោកនេះយើងអាចផ្លាស់ប្ដូរខ្លួនឯងបានណាណាបើវាបានអឹបចឹងមកគឺវាចាប់បានសេវាបានច្រើនណានៅចំវិញហ្នឹងបាទអញ្ចឹងឥឡូវបញ្ហា Wi-Fi អត់ស្គាល់ password អីឬខ្សោយអីហ្នឹងគឺយើងអាចធ្វើបានណាប៉ុណ្ណឹងនេះសូមអរគុណ